បាទនេះគឺជាគណនីរបស់អាដាមរដ្ឋលេខាធិការទទួលបន្ទុកបាទចូលឲ្យតាមតាមជូនមកបាទហើយបាទនេះគឺជាកម្មវត្ថុដែលបង្ហាញនៅលើហ្នឹងហើយយើងចុចបញ្ជូនមកបាទឯកសារនេះគឺត្រូវចុះហត្ថលេខាដោយអាដាមរដ្ឋមន្ត្រីអញ្ចឹងកន្លែងនេះគឺកំណត់បង្ហាញហើយប្រវត្តិនៃការបញ្ជូនមកឆ្លងហោហែមកតាំងពីប្រធានការិយាល័យរហូតដល់អាដាមអនុរដ្ឋរហូតដល់អាដាមរដ្ឋបាទកន្លែងនេះលោកគ្រាន់តែចុចពាក្យពេចផ្ដើមគ្រប់ជូនបាទឬក៏គូអនុញ្ញាតគូឯកភាពអីចឹងទៅបាទអាហ្នឹងទៅតាមមតិយោបល់របស់លោកបាទឥឡូវនេះខ្ញុំសូមតេស្តដាក់ឯកភាពតាមការរៀបចំបាទគ្រប់ជូនអាដាមរដ្ឋមន្ត្រីពិនិត្យសម្ដេចដល់កំពង់ពោះចុចបញ្ជូនមកឯកសារហ្នឹងនឹងលោតទៅមន្ត្រីខុទ្ទកាល័យបាទតែឡែកឯកសារមួយនេះគឺជាឯកសារដែលចុះហត្ថលេខាត្រឹមអាដាមរដ្ឋលេខាធិការគឺជារដ្ឋមន្ត្រីបាទកន្លែងនេះលោកអាចពិនិត្យមើលក្នុងបណ្ណបង្ហាញបានដូចគ្នាបាទឆ្លងអ្នកណាខ្លះមិនឆ្លងអ្នកណាខ្លះហើយប្រវត្តិហ្នឹងមកដល់ធម្មតាអញ្ចឹងទៅបាទចុចឯកភាពហើយចុចឯកភាពបញ្ជូនបន្តទៅបាទឯកសារហ្នឹងគឺចប់ត្រឹមហ្នឹងគឺលោតទៅមន្ត្រីចុះលេខបាទសូមអរគុណបាទ។